សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំសូមបង្ហាញពីប្រភេទរថយន្តសម្រាប់បងប្អូនក្មេងៗគាត់ជិះប្រភេទរថយន្ត Porsche ដែលរថយន្តនេះអាចជិះចាប់ពីគីឡូ50គីឡូចុះជាមួយនឹងកម្លាំងអាកុយវាមាន12 volt 7 ampere ជាមួយនឹងសម្រាប់បងប្អូនតូចតូចអាយុចាប់ពី5ឆ្នាំឡើងទៅជាមួយរថយន្តនេះវាមាន option ជាច្រើនមានដូចជាភ្លេងសំឡេងបទចម្រៀងហើយជាមួយអូបឡឺរបស់រថយន្តតែម្ដងគឺមានសម្លេងហាប់ណែនពីរោះមែនទែនជាមួយនឹងសម្លេងវាជាមួយនឹងភ្លើងចង្កៀង LED វាគឺជាប្រភេទចង្កៀងភ្លើង LED ពន្លឺភ្លឺល្អមែនទែនស្អាតហើយរថយន្តនេះអូនអូនអាចជិះលេងខ្លួនឯងក៏បានឬក៏ប្រជាជាតេឡេក៏បានប៉ុន្តែនេះគឺជាប្រភេទប្រអប់តេឡេរបស់វាហើយមានខ្សែក្រវ៉ាត់សម្រាប់រត់ការពារអូនអូនការពារធ្លាក់ពីកៅអីរបស់រថយន្ត